Yeah.
ក្រុមសិល្បៈនាយប្រំប្រែងស្រីម៉ៃស្រុកបញ្ញាក្រៃខេត្តត្បូងឃ្មុំសូមជូនកំរងផ្ទាំងទស្សនវិភាពល្ខោនបាសាក់រឿងទេពធីតាតលមាសទេពធីតាតលមាសសូមបងប្អូនរីករាយទស្សនាពីក្រុមសិល្បៈយ៉ាងខ្ញុំដូចតទៅThank you.
ជបត្រាអង្គមហាក្សត្រមានព្រះនាមហៅថាសូរិយាវង្សបានបំពេញចេះចប់នៅតម្រេះវិជ្ជាទាំងឡាយជាមួយលោកតាប្រាស់មនីអេសីពេលនេះរូបខ្ញុំមានភ័ព្វព្រេងវាសនាខ្លាំងណាស់អ្វីប្រៀបនឹងគុណមេត្តាបៃតាគុណធំកាយណាគ្មានអ្វីនោះសងនោះគុណគ្រូអាចារ្យគ្រូបាផងសែនធំកន្លងស្មាគុណមកដែរលោកគ្រូមានគុណថ្លៃពិសេសព្រោះផ្ដល់ចំណេះឥតសោកស្ដាយស្ដល់ស្លាប់រលឹងដល់រាងកាយឲ្យសះហើយឆ្ងាយគ្រប់គ្រប់គ្នាពាក្យពេចន៍ទូមានរបស់លោកគ្រូថ្លៃស្មាពេចន៍ថ្លៃថ្លាជានិច្ចហើយពីរោះប្រើដោយពេញចិត្តឥតរំគ្រោះកើតគេកើតឈ្មោះព្រោះគុណគ្រូអញ្ចឹងលោកតាប្រាំមនេះអីសីបាទបាទលោកតាមិនមែនជាឪពុកម្ដាយបង្កើតរបស់ខ្ញុំបកកណ្ដាតែជាអ្នកមានគុណទី2ដ៏ធំធេងបំផុតផ្ដល់នូវចំណេះដឹងដល់រូបខ្ញុំបានចេះចាំសពគ្រប់ទាំងអស់ដើម្បីយកទៅការពារនៅគុណធម៌សច្ចធម៌និងយុត្តិធម៌ចំពោះមនុស្សជំនាញមជ្ឈដ្ឋានទាំងអស់ក៏ប៉ុន្តែពេលនេះប្រហែលជាមិត្តសម្លាញ់របស់ខ្ញុំគេធ្វើដំណើរទៅដល់ទឹកដីបរិលកោហើយឬមួយក៏យ៉ាងណាទេឥឡូវនេះឃើញថាធ្វើដំណើរបានមកដល់ពាក់កណ្ដាលផ្លូវព្រះសូរិយាទុនទៀបរៀបរលអស់ស្ដង់គុណរលកលាលោកចាក់ផែនដីព្រះច័ន្ទយាចរអេដ៏ភិលីផុតអំពីចុងព្រឹកព្រៃហើយចង់បញ្ញាប់ស្រុតអំណាចបន្តទៅទៀតដើម្បីឆាប់ទៅដល់ទឹកដីព្រះនគររបស់ខ្ញុំផងពាក់កណ្ដាលនៃព្រឹកព្រៃហើយ
ងលើងបងពេញយើរោចលើងជាកាងខ្ញុំបានមកទម្លាប្រាក់អីសេតារបស់ខ្ញុំធ្វើដំណើរមកដល់នេះតកណ្ដាលផ្លូវព្រៃព្រឹក្សាលតាវរដែលជាទីជំរកសម្រាប់ពួកខ្ញុំអស់រយៈពេលច្រើនឆ្នាំកន្លងមកនេះក៏ប៉ុន្តែនៅក្នុងការស្នាក់នៅនិងខិតខំបំពេញពុទ្ធិនិងព្រះអិសីតាខ្ញុំក៏មានបកូនាជាអង្គម្ចាស់ដែលជាមិត្តសម្លាញ់ក៏ជាពុជពងអង្ខត្តយៈតកូលអូពួកដំណាំម្ដងទីហើយអូអាយ៉ារាមអបងអស់ចាណាសម្លាញ់ថុយអីបើឯងពូកែខ្លាំងណាស់នេះអបអញមិនណាស់គ្នាប្រឹងអស់ពីសមត្ថភាពទៅហើយស្ទើរតែទុបតលនៅធ្លុយជ័យរបស់ឯងមកឆ្នះសោះណាស់មិនមែនតែសមត្ថភាពគ្នាទេចំណាច់ធ្លុយជ័យរបស់ឯងក៏មិនធម្មតាដែរលន់សូសន្ធឹកគ្នាទុបស្ទើរតែមិនចប់ទៅហើយមែនហើយតាមការពិតទៅយើងគឺជាសិស្សរួមគ្រូតែមួយមែនទេបិទប្រកាសឲ្យសម្លាញ់ចាំការសិក្សាមុនពេលដែលយើងបានចាក់ចេញមកនោះគឺលោកតាបាននិយាយហើយថ្វីដៃរបស់យើងគឺប្រហាក់ប្រហែលគ្នាតែប៉ុណ្ណោះទេសម្លាញ់ប៉ិតប្រកាសក៏ប៉ុន្តែត្រូវចងចាំណាវិជ្ជាទាំងឡាយដែលសិក្សាជាមួយលោកតាលោកតាផ្ដាំឲ្យផ្ដាំទៀតត្រូវចេញនេះមិនមែនយកទៅប្រាប់ដេបដាស់ទេប៉ិតប្រកាសណាសម្លាញ់មួយយ៉ាងមិនទៀតតគ្នានឹងចាំច្បាស់ណាលោកតាតែងតទៅមានព្រិនប្រដៅឲ្យយើងថាត្រូវប្រកាសយកនឹងផងបវរដើម្បីដែលមានសច្ចៈខន្តីកត្តញ្ញូតាក៏ប៉ុន្តែសម្លាញ់ណាអញ្ចឹងបើទៅគ្នាធ្វើដំណើរមករត់នេះហើយបានសំឡឹងអស់ព្រៃប្រក្សាអ្នកតាវរផ្ទុយទៅវិញចិត្តរបស់គ្នាតែងតែនឹកឃើញទៅដល់លោកតាព្រះមរិយអិសីជានិច្ចដែលជាគ្រូដើមនៃយើងសម្លាញ់និយាយទៅដល់នេះសម្លាញ់គ្នាខោចិត្តណាស់នៅពេលដែលបោះជំហានឈានជើងចាក់ចេញបែបនេះបានអ្នកណាបំរើទឹកដៅទឹកត្រជាក់លោកដល់លោកតាទៀតនោះទេអាយ៉ានឹកដល់លេតាថ្លៃ
ដែលខ្ញុំមើលសកាសតាកាត់នៅក្នុងភ្នំអើយញ៉ាំច្រឡំបងអូនសំឡេងទឹកហមញ៉ាំតាមដងព្រៃអថាបាយៈបេះដូងរបស់យើងជានិច្ចការសម្លាញ់ចាប់ពីពេលតទៅពុជាទាំងឡាយនឹងទ្រូចិត្តដែលលោកតាចងដៃគ្នាយកទៅរក្សានៅទឹកដីបិណ្ឌកោរក្សានៅទង្វើល្អហើយរក្សានៅប្រជារាជទាំងអស់ឲ្យតែចាក់ប្រជុំនៅក្រោមបារមីទឹកដីបិណ្ឌកោរបស់គ្នាណាសម្លាញ់ពិតប្រកបណាស់ឲ្យសម្លាញ់ថ្ងៃខ្លួនណាស់ហើយហើយធ្វើដំណើររត់នេះក៏យូរហើយដែរចុះបង89មិនក៏ធ្វើដំណើរមកទៀតខាងនេះថាធ្វើដំណើរមកតាមពីក្រោយយើងនោះអីអញ្ចឹងមានតែថាបង89ធ្វើដំណើរមកដែរអីអញ្ចឹងហើយបាត់ជិះលឺសំឡេងស្រែកល្បីល្បីពីក្រោយស្មាតអ្នកសំដាក់ភូមិនៅទីនេះតាបង89អូរួមកន្លែងអានេះក្បាច់អីគេបង89ហ៎ទល់មិនគុំលឺព្រះអង្គច្រៀងលាអើយលាលីអញ្ចឹងអត្រូវហើយអញ្ចឹងបានន័យថាព្រះអង្គលីលាអីទំនុកជ្រៀងគេអញ្ចឹងលាអើយលាលីលីអើយលីលាអត្រូវនឹងធ្នូឥឡូវហាង89លីលាលាលីនឹងឈួតបងឯងទេដែលលីលានោះណានៅជាមួយលោកតាយូរហើយណាអាលិអាលៈទៅទឹកកលាស់អមអញ្ចឹងបងឯងនេះអើកុំនិយាយចុះនិយាយចុងដូចបង្អាប់គ្នាឯងវិញតាមបង្អាប់គ្នាយ៉ាងម៉េចណាបើនៅអញ្ចឹងនៅជាមួយលោកតាយូរហើយមើលសួរថាបងឯងចេះស្អីខ្លះសប្ដាហ៍នេះហ៎ឥឡូវនៅជាមួយលោកតាលោកតាដែលបង្រៀនអង្គទូលបង្គំប្រើមុនវិជាការអីសោះបែបយ៉ាងនេះបង្រៀនទៅដាំទឹកអៅតែមកមុខដាំមិនទាន់ចេះផងនេះមិនមែនទេមកពីឯងបងឯងមិនយកចិត្តទុកដាក់នោះយ៉ាងម៉េចអ្ហាយ៉ាងណាក្រោយក៏វាយលួចមើលខ្ញុំនេះមិនមានគុណដៅមានគុណរបរអីលួចបានតិចទួយខ្លះដែរចេះអីខ្លះហើយហ្នឹងអូបងឯងមិនអត់ឃើញទេនៅជាមួយលោកតាហើយបាទអត់ឃើញក្បាច់ដៃអ្ហាក្បាច់ធ្នូជ័យអីនេះខ្ញុំចេះអស់ហើយណាអស់ហើយហើយបងប៉ែមួយហើយបើសិនធ្នូជ័យចំបាញ់វិញណាបើសែបុនវិជាវិញហើយបិណាហើយបើចេះហើយកុំភ្លេចណាថ្ងៃដំណេនាំគ្នាយកធ្នូនឹងទៅដើរបាញ់មិនបាច់ប្រឹងជ្រត់កាត់អីទេហ៎ជ្រត់កាត់ស្អីទេបងឯងនិយាយស្អីនេះចេះអស់ហើយកំពូនកបួនកបាច់គុណកពីទាំងឡាយទាំងពួងថយទៅថយសិនថយសិនអញយ៉ាងម៉េចហ៎ស្អីស្អីស្អីទៅចេះមានចេះធោះចេះអាយអត់ហ្នឹងអូធោះអាយចេះយ៉ាងម៉េចចេះបានព្រោះខ្ញុំខិតខំតែសិក្សារឿងវិជាទេណាចង់ទៅគិតរឿងធម៌អាទេឥឡូវចេះទេ
ខ្ញុំចេះតាំងតែខ្ញុំចេះតែវិជាពុតធ្នូរបស់ខ្ញុំឬមួយក៏ណែវិជាដាស់ធ្នូអីចឹងទៅអាឥឡូវដាស់ធ្នូមួយពុតធ្នូមួយតើអាមិនបោះយើងចឹងអត់ទេមិនបោះយើងតែរឿងបល័យទេណាអានិយាយបល័យចង់ចេះចង់ចេះបល័យចង់ប្រែបល័យទៀតហ៎ណែខ្ញុំនេះខ្ញុំចង់យកបល័យដែលដាស់ធ្នូនេះបល័យដាស់ធ្នូហើយឥឡូវសូត្រមើលសូត្រមើលសូត្រដាស់ធ្នូមកកាលដែលលោកតាចង់ណៃធ្នូចេញហើយដល់ខ្ញុំហ៎លោកតាបានមានតម្រូវការថាបើកាលណាថ្លៃសូត្រអគីមីទៅត្រូវសូត្រដាស់ឡើងណាអ៊ុមះដាស់កੰងដាស់កੰងដាស់ធ្នូប៉ុណ្ណាកੰងអហិមៈញ៉ះអូអ៊ុមះដាស់ទឿនដាស់កੰងពេលយើងបើកគម្របឆ្នាំងអត់មានតមកទ្របឥឡូវឥឡូវនេះដាស់នឹងគួរត្រូវត្រូវទុំពេញស្រែមកកាច់ច្រូតឯនោមគ្នាស្រីណាបើអាយនិយាយស្អីនេះខ្ញុំជាអង្គមហាក្សត្រណាពុយពងអង្គមហាក្សត្រហើយខ្ញុំគ្មានពេលណាទៅជួបសើចដូចជាអ្នកស្រុកអ្នកភូមិទេមាសពេជ្រកែវកងបន្ទូសូរកានច្រើនណាណាអ្នកមានហេអង្គមហាក្សត្រតែមួយបើឲ្យតែក្រយ៉ាងម៉េចបើឲ្យមើលនៅអ្នកគ្រឿងឃើញទេអូយមានប៉ុណ្ណឹងមិនប្រំបងអង្គការផ្ដាច់ទៅណោះមានអង្គការមិនស្អីអត់ខ្ញុំអង្គការនោះស្អីគេបងប៉ែន9អង្គការដូចធ្លាប់មកផ្ទះព្រះអង្គ5ស្ថាប័នក្នុងថ្ងៃនោះខ្ញុំដូចជាមិនដឹងតតែសោះធ្វើមិនដឹងអញ្ចឹងបានគេទៀតខ្ញុំអត់មានផ្ទះទេខ្ញុំមានតែនគរអូយនគរណាអូនគរណាខ្ញុំនៅនគរណោះកតសិលាណោះអូនគរបតុកតាមិនដឹងជារឿងស្អីទេកតសិលានគរនគរអូម៉េចនគរកតសិលាឈ្មោះនគរណាហើយរាល់ថ្ងៃហ្នឹងអត់កំពូលមហាអ្នកមានយើងនិយាយលេងនិយាយថាអ្នកមានហ្នឹងណាបងប៉ែន9ខ្ញុំប្រាប់បងឯងណាគ្មានស្អីដែលមានជាស្ដាច់ផែនដីទេមែនទេអូមានមែនបងឯងតើមើលណាមានពេជ្រកែវកងបន្ទូសូរកានៅក្នុងនគររបស់ខ្ញុំមកហ៎ចង់កលាស់នគរណោះឥឡូវអា2ដណ្ដប់ម៉ឺនជ័យបងអង្ការនឹងផងមកស្អីទៀតតើអញយើងមានអញ្ចឹងបាច់មុនថ្ងៃណាមកតើថ្ងៃគេមកទាក្បាលរត់មករកខ្ញុំងោចងោចបងឯងច្រឡំទេអីអត់មានច្រឡំទេឲ្យមក2ដណ្ដប់ម៉ឺនហេបងបាច់មុនបងឯងច្រឡំហើយនេះកុំនិយាយបកាត់ច្រឡំហើយខ្ញុំអត់ដាច់ចៃលុយបងឯងទេហ៎មានពេជ្រកៅកងខ្ញុំច្រើនបែបនេះខ្ញុំទឹកចិត្តបងឯងធ្វើអីថ្ងៃក្រោយឈប់ឲ្យចំណាំមើលមុខច្បាស់មួយនេះមុខនេះបងប្អូនមិនតាន់លាបម្សៅខ្ចីលុយខ្ញុំនេះស្អីទៀតហើយបបែន9ដល់ណាលើអំសើធ្វើអីដល់ពេលបានពាក់គ្រឿងពាក់ក្បាំងភ្លេចអស់ហើយពាក់គ្រឿងពាក់ក្បាំងគឺជារឿងធម្មតារបស់ខ្ញុំទេដោយសារតែខ្ញុំគឺជាអង្គមហាក្សត្រខ្ញុំទៅតែពាក់បែបនេះដើម្បីឲ្យខុសប្លែកអំពីតែបបែន9ណាខុសប្លែកអំពីអ្នកស្រុកអ្នកភូមិបបែនទេអាចាត់អង្គមហាក្សត្រអួតគេក្តែងក្តែងអួតគេក្តែងក្តែងបើចំណាប់ចង់ឲ្យប្រពន្ធបកាច់ទៅធ្វើការរុងចាក់អីស្អីទៀតហើយស្អីទៀតហើយកាន់កាត់តែវែងឆ្ងាយហ្នឹងអីទៀតហ៎មកបាយមួនខ្ញុំចេះស្ដាច់នៅកំឡោះអត់មានប្រពន្ធមានកូនអីទេកំឡោះកំឡោះឲ្យកូនអាណាអនុពីខ្វាលបោលំឯងនោះនិយាយស្អីឈួនឈួនចឹងហ៎ខ្ញុំប្រាប់បងឯងកូនបងឯងទីអីយ៉ាងកូនអាណារេះប្រពន្ធនោះទៅបោលក្បាលទៅធ្វើការរងចាក់ឈ្មោះវាមិនគ្នាតកំឡោះឯងស្គាល់ដែរគ្នាតនឹងឯងស្គាល់ដែរអីតាមការពិតបងបាយ9ធ្វើរវាយទេណាហើយច្រឡំទៅដឹងនេះច្រឡំក៏ច្រឡំទៅកូនមកមួយនឹងឈ្មោះមេកញ្ញាញ់មេមួយទៀតនោះឈ្មោះសូយ៉ាបងឯងច្រឡំទេអីច្រឡំច្រឡំបងប្អូនបងឯងទេខ្ញុំអង្គមហាក្សត្រទាំងមូលនេះហ៎មានមុខមានមាត់មានកិត្តិយសហើយនៅកំឡោះឲ្យចុះពីណាអត់មានមុខនេះវិជានរិះគឺមានមុខនេះហើយមើលបងឯងដើរជាមួយខ្ញុំតាមប៉ិរខ្ញុំមិនចង់ឲ្យដើរជាមួយផងខោមិនខោអើមិនអើអូមើលងាយនេះហើយតើនេះមើលងាយមិនងាយអាមើលយ៉ាងម៉េចមើលមើលសម្លៀកបំពាក់បងឯងមើលអូយ៉ាងស្អុយខ្មៅក៏ភ្លេចហើយពណ៌ខ្មៅឲ្យពណ៌អសចុះខោខោអើមិនអើចឹងណាអានេះវាមិនខោមិនអើមែននេះអានឹងវាមិនខោមិនអើមែនប៉ុន្តែអានេះខោនេះអានេះអើនេះនេះអូអើនេះ
អេមិនធ្វើចុងអេអាអូនបាច់ជើងបាច់ជើងទៀតអាវប្រហែលកណាត់ជូតអានៀបអាវបាច់ជើងនោះបាច់ជើងអញទៅយកមកកោតតែបងឯងដើរជាមួយពួកខ្ញុំខ្ញុំខ្មាស់គេណាស់នេះនឹងបាច់ជើងឯងអង្គុយលើបាច់ជើងអញទៅហើយអាសូថាដែលមួយទឹកទៅនៅជាមួយលោកតាប្រហែលចង់2ខែអាដែលមួយទឹកទេអេគេយកពលាគេណាមិនចេះតែងូតងូតជាវាសាបអូដល់អត់ស្បែកជើងផៃសិតយកពលាទៅមួយទឹកលោកអូកុំមើងាយណាស់ស្បែកជើងចេះចេះអីអស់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 បើថាពាក់អីនេះមិននិយាយហ៎បើជើងតែមានតម្លៃថ្លៃណាសម្លៀកបាក់ថ្លៃមកគូមកមើលបងឯងសម្លៀកពាក់ដូចខ្ញុំឃើញទេវាមិនដូចទេវាស្អាតតែសម្លៀកបំពាក់ប៉ុនអង្ការជិះពាក់អញុកស្អីទៀតហើយនេះឬអង្ការដដែលដដែលនេះមនុស្សធម្មតាគ្មានវាស្នាមបានពីសម្លៀកបំពាក់អញ្ចឹងវាពិតហើយសិតតែមនុស្សលើសពីធម្មតានេះគេចូលលក្ខណៈឈួតហើយនេះ